ក្រាបថ្វាយបង្គំព្រះធេរានុត្តរគ្រប់ព្រះអង្គជាទីគោរពសក្ការៈបងប្អូនជនរួមជាតិជាទីគោរពស្រឡាញ់គិតមកដល់ពេលនេះយើងមានរយៈពេល51ថ្ងៃហើយដែលកម្ពុជាយើងពុំមានការឆ្លងនៅជំងឺ Covid នេះគឺជាជោគជ័យមួយក្នុងចំណោមជោគជ័យដែលព្រះរាជាណាចក្រកម្ពុជាយើងទទួលបានអ្វីដែលសំខាន់នោះយើងបានទប់ស្កាត់មិនឲ្យមានមនុស្សស្លាប់ដោយសារ Covid អស់រយៈពេលជាច្រើនខែមកហើយចុងក្រោយនេះយើងក៏បានរួមគ្នាទប់ស្កាត់មិនឲ្យមានការឆ្លងរាលដាលនៃ Covid តទៅទៀតដែលយើងអាចនិយាយបានថា0 Covid រយៈពេល51ថ្ងៃកន្លងផុតទៅហើយជោគជ័យនៃការប្រយុទ្ធប្រឆាំងនឹង Covid-19 គឺផ្ដើមចេញពីការរួបរวมគ្នានៃជនរួមជាតិរបស់យើងមិនថាជាតិសាសន៍សាសនាឬជំនឿនិន្នាការលើនិន្នាការនយោបាយសម្រាប់គណបកណានោះទេយើងបានរួមគ្នាធ្វើកិច្ចការដ៏ល្អដែលបង្កើតភាពផ្សំសហគមន៍មុនដំបូងយើងក៏ត្រូវរំលឹកទៅដល់វិធានការ3ការពារនិង3កុំដែលវាបាននិងកំពុងស្ថិតនៅជាមូលដ្ឋានសំខាន់សម្រាប់អនាគតរបស់យើងបើទោះបីថាពេលនេះមានការអនុវត្តខ្លះនិងមានការមិនអនុវត្តខ្លះការប្រឹងប្រែងទាំងអស់នេះបាននាំមកនូវការបើកសេដ្ឋកិច្ចសង្គមឡើងវិញហើយដែលធ្វើឲ្យកំណើនសេដ្ឋកិច្ចរបស់យើងមានការកើនឡើងប្រាក់ចំណូលជាតិរបស់យើងក៏មានការកើនឡើងជាមួយនឹងអ្នកជំងឺដែលមិនសូវមានធ្វើឲ្យមានការចំណាយលើផ្នែកសុខាភិបាលលើការព្យាបាល Covid ត្រូវបានថយចុះដែលជាការបន្ធូរបន្ថយនៅស្ថានភាពដ៏លំបាករបស់យើងជោគជ័យរបស់យើងបានមកពីការរួមគ្នាជាមួយនឹងការដឹកនាំដ៏ត្រឹមត្រូវដែលយើងបានដាក់ចេញទៅលើបណ្ដាវិធានការសុខាភិបាលក៏ដូចជាទាក់ទិនជាមួយនឹងបញ្ហាការស្វះស្វែងរកវ៉ាក់សាំងនិងការបើកយុទ្ធនាការចាក់វ៉ាក់សាំងដោយប្រើប្រាស់កម្លាំងសរុបមធ្យោបាយសរុបដើម្បីចាក់ជូនប្រជាពលរដ្ឋរបស់យើងការភាពផ្សំសហគមន៍ដែលបានមកពីការចាក់វ៉ាក់សាំងបានបង្កើតនូវស្ថានភាពល្អប្រសើរមិនឲ្យមានមនុស្សស្លាប់តទៅទៀតហើយក៏មិនឲ្យមានមនុស្សឆ្លងតទៅទៀតប៉ុន្តែភាពផ្សំសហគមន៍នេះគឺនៅមិនទាន់គ្រប់គ្រាន់នៅឡើយទេដោយសារតែមកដល់ពេលនេះចំនួនប្រជាពលរដ្ឋរបស់យើងដែលបានចាក់ដូសទី3ទើបនឹងបានជាង9លាននាក់បើប្រៀបធៀបជាមួយនឹង15លាននាក់ដែលនឹងត្រូវទទួលដូសទី3យើងនៅសល់ប្រជាពលរដ្ឋជាង5លាននាក់ទៀតដែលមិនទាន់បានទទួលនៅដូសទី3នៅឡើយសម្រាប់អ្នកចាក់ដូសទី4គឺបានជាង2លាននាក់និងចាក់ដូសទី5បានជាង20ម៉ឺននាក់អ្វីដែលជាកង្វល់របស់ខ្ញុំប្រការណាខ្ញុំហើយដែលសូមអំពាវនាវចំពោះបដិជគុណព្រះសង្ឃគ្រប់ព្រះអង្គនិងបងប្អូនជនរួមជាតិ
សូមនោះគឺដុសទី3ដែលប្រជាពលរដ្ឋរបស់យើងមិនតាន់បានទទួលនៅឡើយដែលនោះអាចជាចន្លោះប្រហោងសម្រាប់ការវាយលុកនៃ COVID-19 សម្រាប់អ្នកដែលមិនតាន់បានដុសទី3ដែលជាការធានានៅភាពស៊ាំសហគមន៍និងភាពស៊ាំសម្រាប់បុគ្គលម្នាក់ៗខ្ញុំប្រកាសណាខ្ញុំសូមយកឱកាសនេះអំពាវនាវចំពោះបងប្អូនប្រជាពលរដ្ឋរបស់យើងដែលមិនតាន់បានទទួលដុសទី3សូមអញ្ជើញទៅទទួលដុសទី3ហើយក៏សូមអំពាវនាវចំពោះក្រុមគ្រូពេទ្យរបស់យើងក្រោមការគ្រប់គ្រងនិងបញ្ជាពីសំណាក់បណ្ដាអង្គភាពតាមការចាត់ចែងរបស់គណៈកម្មការចំពោះកិច្ចសម្រាប់ការចាក់វ៉ាក់សាំងនៅទូទាំងប្រទេសសម្រាប់បងប្អូនដែលមិនទាន់បានទទួលដុសទី3ត្រូវខិតខំស្វះស្វែងរកដុសទី3បញ្ហាវាមិនលំបាកសម្រាប់វ៉ាក់សាំងទេតែអ្វីដែលជាការលំបាកគឺបងប្អូនមិនព្រមមករកវ៉ាក់សាំងតែម្ដងនេះជាបញ្ហាដែលអាចបង្កនៅស្ថានភាពដ៏លំបាកនៅពេលក្រោយ COVID-19 ពិតមែនតែវាមិនបានឆ្លងនៅក្នុងប្រជាជាតិអាចារ្យកម្ពុជាក៏ប៉ុន្តែ COVID-19 នៅមិនតាន់ទៅណាឆ្ងាយពីយើងនៅឡើយទេសូម្បីតែនៅក្នុងកម្ពុជាមិនមានឆ្លងប៉ុន្តែមិនមានសេចក្តីថាមិនមាន COVID-19 នៅជិតយើងនោះទេខ្ញុំប្រកាសណាខ្ញុំអំពាវនាវដល់ទទូចសម្រាប់ប្រជាពលរដ្ឋទាំងអស់ទាំងចាស់ក្មេងប្រុសស្រីគ្រប់ជាតិសាសន៍សាសនានិងគ្រប់និន្នាការនយោបាយចូលរួមទទួលយកវ៉ាក់សាំងដុសទី3ដើម្បីធានានូវភាពស៊ាំសហគមន៍ជាមួយនោះបងប្អូនដែលទទួលដុសទី3រួចហើយសូមអញ្ជើញទៅទទួលដុសទី4ហើយមន្ត្រីជួរមុខរបស់យើងដែលត្រូវទទួលដុសទី5ក៏ត្រូវរុះរាន់ដើម្បីទទួលយកដុសទី5ដើម្បីធានាថាភាពស៊ាំសហគមន៍នឹងកើតមានទៅលើរាងកាយរបស់យើងក៏ដូចជាក្រុមគ្រួសារនិងសហគមន៍របស់យើងតែម្ដងបើទោះបីជា COVID មិនបានឆ្លងក៏ប៉ុន្តែកង្វល់របស់ខ្ញុំប្រកាសណាខ្ញុំក៏ដូចជារាជរដ្ឋាភិបាលនិងក្រសួងសុខាភិបាលក៏នៅតែបន្តមានព្រោះថាជំងឺច្រើនប្រភេទបានលេចឡើងក្នុងពេលតែមួយដូច្នេះជំរើសដែលល្អជាងគេគឺចាក់វ៉ាក់សាំងការពារទុកជាមុនសូម្បីតែខ្ញុំប្រកាសណាខ្ញុំក៏ទើបតែនឹងទទួលនឹងការចាក់វ៉ាក់សាំងទៅលើវ៉ាក់សាំងសម្រាប់ការពារជំងឺរលាកសួតទុកជាមុនរួចហើយដែរព្រោះយើងមិនអាចមើលដឹងថាតើជំងឺនោះវានឹងកើតឡើងនៅពេលណាដែលយើងមិនអាចដឹងបានខ្ញុំប្រកាសណាខ្ញុំសូមអង្វរករចំពោះប្រជាពលរដ្ឋជាពិសេសចំពោះប្រជាពលរដ្ឋដែលមិនតាន់បានទទួលនៅវ៉ាក់សាំងដូសទី3ចំនួនជាង5លាននាក់ត្រូវទៅទទួលនៅវ៉ាក់សាំងហើយសូមឲ្យអាជ្ញាធរខេត្តរាជធានីរៀបចំទីតាំងបង្កលក្ខណៈងាយស្រួលនិងបង្កើតនៅក្រុមចុះចាក់វ៉ាក់សាំងទៅតាមភូមិតាមលំនៅឋានរបស់ប្រជាពលរដ្ឋដែលមិនតាន់បានចាក់វ៉ាក់សាំងហើយក៏គ្មានលទ្ធភាពដើម្បីធ្វើដំណើរមកកាន់ទីកន្លែងចាក់វ៉ាក់សាំងដែលយើងរៀបចំជូន
សូមឲ្យគណៈកម្មការចំពោះកិច្ចពិនិត្យសិក្សាអំពីថាតើអ្នកដែលមិនទាន់ទទួលវ៉ាក់សាំងនៅដូសទី3ស្ថិតនៅតំបន់ណាច្រើនជាងគេធ្វើយ៉ាងនេះទើបយើងអាចដឹងបាននិងរៀបចំផែនការសម្រាប់ពង្រាយក្រុមគ្រូពេទ្យនិងពង្រាយទីតាំងសម្រាប់ការចាក់វ៉ាក់សាំងដូសទី3គ្រប់ខេត្តរាជធានីត្រូវសិក្សាថាអ្នកដែលមិនទាន់ចាក់ដូសទី3ស្ថិតនៅក្នុងប្រភេទណាជាកម្មករជាកសិករជាតំបន់ណាពិតប្រាកដដើម្បីយើងងាយពង្រាយគ្រូពេទ្យនិងពង្រាយវ៉ាក់សាំងទៅកាន់ទីនោះធ្វើយ៉ាងដូចនេះវាបង្កើតបាននៅចលនាមកខាងស្វះស្វែងរកវ៉ាក់សាំងមកខាងទៀតទៅការទៅចាក់វ៉ាក់សាំងខ្ញុំប្រកាសណាខ្ញុំកំពុងគិតថាដោយសារតែបងប្អូនប្រជាពលរដ្ឋរបស់យើងបានទទួលវ៉ាក់សាំងដូសមូលដ្ឋានរួចរាល់ហើយទន្ទឹមគ្នាជាមួយនឹងការពុំមានការស្លាប់និងពុំមានការឆ្លងបងប្អូនគិតថាវ៉ាក់សាំងមូលដ្ឋាន2ដូសគឺគ្រប់គ្រាន់នេះជាការផន់ច្រឡំមួយដ៏ធំដែលអាចនឹងបង្កើតនូវហានិភ័យដ៏គ្រោះថ្នាក់សម្រាប់ប្រទេសជាតិសម្រាប់ផ្ទាល់ខ្លួននិងក្រុមគ្រួសាររបស់បងប្អូននៅពេលខាងមុខវ៉ាក់សាំងអាចអស់ពីខ្លួនយើងរួចទាំងហើយគ្មានអ្វីការពារខ្លួនទៀតទេព្រោះគម្លាតពីការចាក់វ៉ាក់សាំងដូសមូលដ្ឋានមកដល់ពេលនេះគឺមានរំគំលាតរយៈពេលវែងណាស់ទៅហើយដូច្នេះប្រសិនបើមានការវាយលុកសាជាថ្មីដោយជំងឺ COVID-19 ប្រកបណាស់គឺការវាយលុកនោះនឹងស្ថិតទៅតម្រង់ឆ្ពោះទៅរកបុគ្គលដែលមិនទាន់បានទទួលវ៉ាក់សាំងគ្រប់គ្រាន់ភាពផ្សាំនៅទន់ខ្សោយគឺងាយទទួលនឹងការរងគ្រោះដូច្នេះខ្ញុំបការណាខ្ញុំទទូចអង្វរករចំពោះបដិជនប្រសង់គ្រប់អង្គចំពោះបងប្អូនជនរួមជាតិដែលមិនទាន់ទទួលបានចាក់វ៉ាក់សាំងដូសទី3គឺសូមអញ្ជើញទៅទទួលយកនៅដូសទី3នេះហើយខ្ញុំប្រកាសណាខ្ញុំនៅទទូចឲ្យគណៈកម្មការចំពោះកិច្ចសម្រាប់ការចាក់វ៉ាក់សាំងទូទាំងប្រទេសក៏ដូចជាអាជ្ញាធរខេត្តរាជធានីសិក្សាពិនិត្យមើលបងប្អូនដែលមិនទាន់បានចាក់ដូសទី3តើស្ថិតនៅតំបន់ណាច្រើនជាងគេដើម្បីយើងងាយស្រួលពង្រាយវ៉ាក់សាំងនេះការពារប្រសើរជាងការព្យាបាលហើយ COVID-19 គឺវាចាប់ផ្ដើមបំផ្លាញទៅលើអ្នកដែលមានសុខភាពទន់ខ្សោយគ្មានអ្នកណាឈឺជំនួសបងប្អូននោះទេសូម្បីតែប្តីប្រពន្ធបងប្អូនបង្កើតកូនបង្កើតក៏មិនអាចឈឺជំនួសបុគ្គលណាបានឡើយខ្ញុំប្រកាសណាខ្ញុំសូមប្រគេនពរនិងជូនពរចំពោះបងប្អូនជនរួមជាតិសូមជួបប្រទះតែនឹងពុទ្ធពរនិងពរទាំង5ប្រការអាយុវណ្ណៈសុខៈពលៈនិងបដិភេនៈកុំបីគ្រឿងគឺឡើយសូមអរគុណសូមអរគុណ
resort of Marmaris in the province of Mukla in an area known as Bordubat. State-owned Anadolu News Agency said the fires had spread quickly due to the windy conditions and were continuing to expand at a rapid pace. The cause for the fire is unknown, it said. Aerial footage from the Mukla Regional Forestry Management showed smoke billowing as the fire spread through the woodlands in a sparsely populated area. The Mukla municipality said firefighters and forestry units were working to contain the fire. Last summer's blazes were the most intense in Turkey on record, a European Union Atmosphere Monitor said last year, adding that the Mediterranean had become a wildfire hotspot. President Tayyip Erdogan's government was criticized as being unprepared to fight the fires last year. It responded by saying the fires were the worst in Turkey's history. Human-induced climate change is making heat waves more likely and more severe, scientists said. The Royal Government of Cambodia presented the Royal Order of the Shahamatare Grand Cross Medal to the outgoing Turkish ambassador to Cambodia, Aida Ulu. Before she ended her diplomatic mission, she was directly awarded the medal by Prime Minister Hun Sen on Thursday morning at the Peace Palace in Phnom Penh. EAC News reporter Decca Nin has more. In a message sent to his compatriots on Wednesday, 22nd June, Prime Minister Hun Sen stated that the reason why he had his official date of birth listed as 4th April was because this was the date he entered the forest to join the troops fighting against traitors and a foreign invasion, following the call of King Norodom Sihanouk during the 1970s. He stated, "During the war, I set the day that I joined the fighters, April 4th, 1951, as my birthday, and have used it since the past until now." He added that the change of his official date of birth to the actual date is to avoid confusion from national and international dignitaries, as well as members of the general public, who send him birthday wishes twice a year. On 20th June 2022, the Phnom Penh Municipal Court issued an order to adjust Prime Minister Hun Sen's official date of birth to his actual date of birth, 5th August 1952, after receiving an application from the Prime Minister's lawyer. The court ordered the registrar as well as the relevant authorities and institutions to subsequently revise the Prime Minister's birth certificates and other identification documents. After the court issued the order, Prime Minister Hun Sen wrote letters to Her Majesty Queen Mother Norodom Moniniat Sihanouk, His Majesty King Norodom Sihamoni, President of the Senate Sai Chum, President of the National Assembly Heng Samrin, Minister of Interior Deputy Prime Minister Sal King, Chairman of the NEC Prak Chan, Minister in charge of the Office of the Council of Ministers Deputy Prime Minister Bin Chin, and the Minister of Foreign Affairs Deputy Prime Minister Prak Sakhon to inform them of this decision. Darshana Gauchan, EAC News. The Royal Government of Cambodia presented the Royal Order of the Shahamatare Grand Cross Medal to the outgoing Turkish ambassador to Cambodia, Aida Ulu. Before she ended her diplomatic mission, she was directly awarded the medal by Prime Minister Hun Sen on Thursday morning at the Peace Palace in Phnom Penh. EAC News reporter Decca Nin has more. During the meeting with Prime Minister Hun Sen, Ambassador Aida Ulu informed him that relations between Turkey and Cambodia have been well maintained both commercially and politically over the last 2 years, even despite the COVID-19 pandemic. The goodwill of this relationship is evidenced by Prime Minister